បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ចន្ទរាលូឡានបាទនៅថ្ងៃនេះដែរមានឡានសាំយ៉ុងបាទប្រភេទ12កៅអីបាទស៊េរីឆ្នាំ96ពណ៌សមួយគ្រឿងទៀតហើយមកធ្វើការ live review ដើម្បីផ្សព្វផ្សាយលក់ជូនទៅដល់បងប្អូនយើងដែលគាត់កំពុងតែស្វែងរកប្រភេទឡានដឹកតំណែងជាពិសេសចង់បានសាំយ៉ុងដើម្បីយកទៅប្រើប្រាស់បាទបន្ថែមដឹកតំណែងដឹកភ្ញៀវដាក់ក្រុមហ៊ុនរោងចក្រឬក៏សាលារៀនក្តីបាទចឹងថ្ងៃនេះខ្ញុំមាន96 12ថ្ងៃពណ៌សមួយគ្រឿងនេះដើម្បីជូនបងប្អូនយើងដើម្បីឲ្យគាត់បានមើលបាទសិនបងប្អូនមើលឲ្យមានចំណាប់អារម្មណ៍ជាមួយនឹងឡានហើយនឹងតម្លៃត្រូវនឹងថវិកាពុកម៉ែបងប្អូនអរគ្នាចឹងចាំបងប្អូនមកមើលផ្ទាល់លម្អិតបន្ថែមទៀតដើម្បីឲ្យកាន់តែច្បាស់និងចំណេញពេលវេលាកុំឲ្យប្រមាថហើយកុំភ្លេចជួយចុច Subscribe Channel ញ៉ាមួយមកហើយដាក់សញ្ញាកណ្ដឹងផងបើសិនបងប្អូនអត់ទាន់ដែលបានចុចពីមុនមកបាទធ្វើរឿងនេះបងប្អូននឹងទទួលបានវីដេអូថ្មីថ្មីលក់ឡានតនហេតការជាមួយនឹងខ្ញុំបាទផ្ទាល់ហើយតែមានថ្មីមកខ្ញុំថតទៅគឺវាលោតចូលទូរស័ព្ទដៃបងប្អូនភ្លាមភ្លាមតែម្ដងណាបាទឡាននេះគឺប្រភេទឡានដែលគេដឹកសាសាឡាបាទឡានដឹកសាសាឡាទេអញ្ចឹងខាងគាត់ដាក់ឲ្យខាងសាលារៀនមួយខែ3 4 500អញ្ចឹងទៅបាទឥឡូវនេះគឺលក់ដូរសេរីថ្មីលើហ្នឹងណាអញ្ចឹងក៏យើងកាត់បន្តផ្ទាល់មកដើម្បីលក់ជូនបងប្អូនវិញបាទឡាននេះឯកសារគ្រប់ពន្ធផ្លូវជាតិមកកផ្លែហើយបងប្អូនយកទៅប្រើយកទៅដឹកតែម្ដងបាទផ្សារលេខគឺខេត្តកណ្ដាល 2A039 គុតប្រមោះណាបាទអញ្ចឹងឡាននេះនៅសំណុំបាទបាទមេស័ក្តិសីឯនៅអែមអត់មានពុកទេបាទជាតិហើយបាទពន្ធផ្លូវ2021ហើយបាទនៅឆ្នាំផលិតវាបាទជាតិ2022ខែ6អញ្ចឹងបងប្អូនយកទៅគឺប្រើអត់មានបាទចំច្រើនទេក្នុងឡាននេះស្អាតបាទស្អាតកម្រាលតាបឡូបាទកៅអីស្រោមពូកអីមកអែមហើយអស់ហើយសិនទៅចាប់អត់លេខអីគឺបាទមកឆ្ងាញ់តែម្ដងបាទអញ្ចឹងបងប្អូនមើលការតុបតែងក្នុងឡានមកបាទអញ្ចឹងបងប្អូនដែលគាត់ជិះបាទយកទៅជិះគ្រួសារក៏បានឬក៏ដឹកតំណែងដឹកបន្លែផ្លែឈើដឹកបាទគ្រឿងក៏អូបគ្រឿងសម្អាងការអីចឹងទៅបាទដឹកភ្ញៀវដឹកអីហ្នឹងក៏ត្រូវដែរបាទជាមួយនឹងឡានដែលធូរធូរថ្លៃសមរម្យបាទហ្នឹងហើយអញ្ចឹងកុំឲ្យថាបងប្អូននៅឆ្ងាយឆ្ងាយប្រហែលបងប្អូនអាចមើលតាមការ live ខ្លះខ្លះមកអាចត្រូវនឹងថែមការបងប្អូនចាប់ផ្ដើមប្រកបរបរអាជីវកម្មថ្មីថ្មីក្តីណាបាទអញ្ចឹងបងប្អូនអាចជ្រើសរើសប្រភេទ12កៅអីនេះបានបាទព្រោះតម្លៃវាសមរម្យបាទធូរថ្លៃងាយនឹងឆាប់បានដើមយកទៅវិញបាទអញ្ចឹងការថតគឺយើងបាន 70-80% ទេបាទនៅសល់ 20% ទៀតទុកឲ្យបងប្អូនជើញមកផ្ទាល់ណាបាទចឹងតម្លៃអីខ្ញុំដាក់ក្រោមចំណងជើងវីដេអូនេះហើយជាមួយនឹងលេខទូរស័ព្ទ3000ទីតាំងឡាននៅទីក្រុងភ្នំពេញណាបាទសំបកកង់អីបាទថ្មីថ្មី 80% ហើយបាទសំបកកង់បាទបាទយើងមើលជើងក្រោមបាទជើងក្រោមសាច់ដែកសាក់ស៊ីគឺអត់មានអីទេអត់មានពុកមានអីទេណាបាទមានសាក់ស៊ីវានៅល្អបាទនៅស្អាតបាទចឹងបងប្អូនយកទៅបាទដាក់បានស្រួលបាទហ្នឹងហើយអូខេបាទនៅចឹងឡានមួយគ្រឿងនេះទៅតែមកដល់ទេបាទអញ្ចឹងបងប្អូនដែលគាត់ចង់បានពណ៌សបលឹកក៏មានដែរបាទសបលឹកនេះក៏12កៅអីដែរបាទសបលឹកក៏មានពណ៌សក៏មានមិនដឹងខ្ញុំវីដេអូនេះខ្ញុំថតតែពណ៌សនេះសិនទេបាទ12កៅអីនោះយើងមានថតហើយហើយខ្លះហើយបាទឡាននេះគាត់ប្រើនៅក្នុងខែ9ឆ្នាំ2019បងប្អូនណាបាទខែ9 2019ទេបាទអញ្ចឹងគាត់បច្ចុប្បន្នគាត់មានគាត់ដឹកតកូនសាសឡាដឹកអីចឹងណាបាទអញ្ចឹងក្នុងឡានបាទបងប្អូនដឹកអីវ៉ាន់ដឹកអីបងប្អូនបត់អីឡើងអញ្ចឹងក៏បានបាទយើងដឹកអីវ៉ាន់ដឹកភ្ញៀវអីគឺបាទល្មមបាទអញ្ចឹងឆាប់បានរួចដើមទៅវិញបាទបងប្អូនប្រើឲ្យឆ្អែតបាទលក់ដូរសេរីយក15កៅអីវិញហ្នឹងក៏បានដែរណាបាទយកទៅបានដូចគ្នាបាទហ្នឹងហើយចុះតម្លៃទូទៅថ្លៃដែរបងប្អូនណាបាទដាក់តម្លៃទៀបជាងឃ្លាំងធំៗនឹងតាមទីផ្សារនេះដោយសារតែយើងយកមកផ្ទាល់ផ្ទាល់ពីម្ចាស់ដើមមកបាទយើងកាត់ផលរៀងធូរបាទលក់វិញយ៉ាងជាងធូរឲ្យជួបបងប្អូនដែរណាបាទជើងក្រោមបាទអីដែរទេបាទបាទមានសាក់ស៊ីហ្នឹងបាទអញ្ចឹងបងប្អូនមើលតាការឡាយខ្លះខ្លះហើយចិត្តចាំមើលផ្ទាល់លម្អិតបាទយើងមើលជួយទៀតយើងដាក់វាតម្លៃហើយបាទងាយស្រួលចរចាគ្នាជាក់ស្ដែងបាទអញ្ចឹងតែឡាយខ្ញុំថតឲ្យច្បាស់ច្បាស់ពីជើងក្រោមបាទសាក់ដៃបាទសាក់ស៊ីបាទដើម្បីបងប្អូនមើលបាទចឹងបានមេសាក់ស៊ីវានៅល្អបាទនៅស្អាតតែមានពុកមានអីទេបាទនេះបាទសិនបបលេងមកអែមណា
hơi miếng hơi đấy mà chân dương cho má cứ mình đất và người lo hơi chất sập bay sập rồi bà để tôi một con lươn sần được chưa bà ọp lấy ấy mà em hay ọp hết đấy bà chân rúa ra một bốn bà khi đọc cái po xó vì bà rồi đấy bà chân muốn dương miếng là qua sọ lắc qua ấy đấy bà chân po xó đấy là bóng bồ này còn chẳng mang dù thật tay dù thật đất bà rúa ra một bốn đấy tập tập tao đấy tập tao tiêm vào tiêm cái dương thường ca thoát mà lại riêng vũ chun và không mang bồn dương mà hai tới đập bây giờ chừng này về lấy tầng ngọt nha và chân bong bồn đại tây ca bắt hay chập ba mà co mà bo chìm cam mây mây bong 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 bồn này chơi đấy tập hết sam giống đập pi cả đấy nè và do từ pra sân và dương pra rosi đặc miền ban cả ná và dương ai quay đâu sri do sri đập pram hay ban bà chẳng bờ đập pi gãy nên đập ram gãy biết khó khăn tràn đây mà đẹp to nên đập lấy tai bờ gãy khó khăn ta mà chua tê bằng một đấy khó khăn ta mà chua tê bà chẳng dương mới tới mà là món mà xăm rồi mà món đấy bà tập hết đập pi gãy xăm giống cho em cay vào mũi đấy bà là món mà xăm rồi dương vô tập ra vô tập đặt màng bà thầy hàng mốc lòng dân đấy cứ dương tập nghe chuột bà lan xin xin lan có đây chăm có đây tầm đó mà mình bọc bên ta cả to thế nữa mà tầm này áo lưu ảnh xa lan và chân bóng con vô tới vụ trá vô tới đặt mà ai cái xa ấy không bao hai mà tì tăng lan đây thì không phụng phính mà lấy tôi sắp nâng tầm lấy nhưng đại khơi như không thì nó chơi video này hay chân bóng con cho mơ hái tính chất và ruo ron máu mà toàn lan dương này tự tài một bao đó và ok con trai bà con nào biết chụp thêm với xem video đó các bạn bye bye.